សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកបឺតសម្រេចដែលមានបងប្អូនរហូតទៅដល់5នាក់ដែលជាបងប្អូនមកកើតក៏ប៉ុន្តែគ្មាននរណាម្នាក់ស្រឡាញ់រូបលោកនោះទេលោកបឺតសម្រេចដែលជាកុមារកំព្រាតាំងតែពីក្មេងរហូតមកទល់នឹងពេលនេះរូបលោកក៏នៅតែមានអារម្មណ៍ថាខ្លួនឯកាដដែលក៏ដោយសារតែពុំទាន់មានបងប្អូនណាម្នាក់ដែលរូបលោកចាត់ទុកថាមានភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងនោះទេទោះបីជាបងប្អូនជីដូនមួយរបស់លោកធ្លាប់រស់នៅជាមួយគ្នាតាំងតែពីក្មេងមកក្តីងាកទៅកាន់អតីតកាលលោកបឺតសម្រេចធ្លាប់បានធ្វើការផ្ដល់បទសម្ភាសថាកាលពីក្មេងនោះរូបលោកនៅចាំយ៉ាងច្បាស់ថាខ្លួនមានបងប្អូនបង្កើតចំនួន5រូបដែលទី1បងរបស់ខ្លួនគឺជាកូនរបស់លោកស្រីធីមវជ្ជរាជាមួយនឹងបរិសុទ្ធពីលុតទី2នោះគឺខ្លួននេះឯងដែលអះអាងថាជាកូនអតរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រទី3គឺជាកូនដែលម្ដាយបានប្តីនៅប្រទេសថៃទី4និងទី5គឺដូចគ្នាបងប្អូនបង្កើត5នាក់ដែលក្នុងនោះលោកមានបងចំនួន1នាក់និងប្អូនចំនួន3នាក់ក៏ប៉ុន្តែមិនដែលបានលេងសើចសប្បាយជាមួយគ្នានោះទេរូបលោកនៅចាំបានថាកាលដែលរូបលោកនៅក្មេងហើយទៅលេងផ្ទះបងប្អូនទាំង3នាក់ដែលរស់នៅប្រទេសថៃនោះត្រូវបានគេបង្អើលឆ្កែឲ្យខំទៀតផងដែលចំណុចមួយនេះធ្វើឲ្យរូបលោកឈឺចាប់ឥតឧបមាក្រៅពីលោកបឺតសម្រេចតារាដតីផ្សេងទៀតក៏មានបញ្ហាដូចជាខ្លួនដែរក៏ប៉ុន្តែពួកគេទាំងអស់នោះបើទោះបីជាបងប្អូនបង្កើតមិនស្រឡាញ់យ៉ាងណាក៏ដោយក៏នៅមានបងប្អូនជីដូនមួយឬក៏ជីទួតមួយបាននៅប្រឡែងលេងផងដែរជាពិសេសនៅពេលខ្លួនធំក៏អាចពឹងពំនាក់បងប្អូនទាំងនោះតែខុសប្លែកអ្វីតែលោកបឺតសម្រេចដែលជាមនុស្សមហាកំសត់ដែលតាំងពីក្មេងរហូតដល់ធំគឺមិនអាចពឹងពាក់បងប្អូនណាម្ដងនោះឡើយមានតែគេស្ដីបន្ទោសនិងស្អប់ខ្ពើមតែប៉ុណ្ណោះតាមរយៈការឆ្លើយសំណួរផ្សេងផ្សេងពីសំណាក់លោកបឺតសម្រេចលោកបានអះអាងថាខ្លួនពិតជាទទួលស្គាល់ថាពិតជាមានភាពរឹងមាំជាងមនុស្សដទៃផ្សេងទៀតដោយសារតែក្មេងដទៃពួកគេមិនធ្លាប់ជួបបញ្ហាឬក៏ឧបសគ្គធំធេងដូចជាខ្លួននោះឡើយតាំងពីតូចមកគឺរូបលោកមានគំនិតមួយគឺរកប្រាក់ជួយទៅកាន់អ្នកម្ដាយដោយធ្វើការដូចជាមនុស្សធំអញ្ចឹងសូម្បីតែការងារដែលផ្សងគ្រោះថ្នាក់បំផុតនៅលើមហាសមុទ្រដ៏ធំធេងនោះក៏រូបលោកធ្លាប់ធ្វើដែរនោះគឺជាពលករទុកដរនៅប្រទេសថៃចំណុចទាំងអស់នេះគឺរូបលោកមិនដែលភ្លេចនោះទេនៅក្នុងឆាកជីវិតលោកបឺតសម្រេចក៏ធ្លាប់ជាមនុស្សម្នាក់ដែលធ្លាប់មើលថែសេះឲ្យគេដែរដើម្បីបានប្រាក់កម្រៃមកចិញ្ចឹមគ្រួសាររបស់លោកហើយរូបលោកនៅពេលនេះក៏នៅតែដិតដាមអនុសាវរីយ៍ជាមួយនឹងសេះហើយបច្ចុប្បន្នរូបលោកចិញ្ចឹមសេះចំនួន3ក្បាលដើម្បីដឹកភ្ញៀវទេសចរនៅក្នុងបូរី HM Lucky Home និងនៅក្បែរនោះ
កំឡុងពេលនៃការឆ្លើយសំណួរគេឃើញថាទឹកមុខរបស់លោកបឺតសម្រាប់ចាប់ផ្ដើមធ្លាក់ស្រពោនភ្លាមៗដោយនឹកសំណោះខ្លួនឯងពេកហើយទឹកនេត្រារបស់លោកក៏ចាប់ផ្ដើមបង្អោមកតែម្ដងដែលចំណុចនេះហើយគឺយើងមិនអាចគណនាអំពីភាពឈឺចាប់មួយនេះបានឡើយគួររំលឹកថាលោកបឺតសម្រាប់មានម្ដាយឈ្មោះថាលោកស្រីធីមវច្ចរាដែលជាអ្នករបាំព្រះរាជទ្រព្យនៅក្នុងព្រះរាជវាំងហើយមានទំនាក់ទំនងស្នេហាជាមួយនឹងអត្តរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រទើបផ្ដល់កំណើតមកកាន់លោកបឺតសម្រាប់ការដែលលោកបឺតសម្រាប់មានឈ្មោះល្បីល្បាញនៅពេលនេះកាលពីដំបូងឡើយត្រូវបានគេដឹងថារូបលោកមានជាប់ខ្សែស្រឡាយជាមួយនឹងអត្តរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រតែចំណុចទាំងអស់នេះមិនត្រូវបានគេលើកឡើងថាជាបញ្ហាចម្បងដែលលោកបឺតសម្រាប់ចង់បានគេឈ្មោះល្បីល្បាញឬក៏ចង់តោងកលិបនោះឡើយផ្ទុយទៅវិញរូបលោកបង្ហាញនូវភាពស្មោះត្រង់នៅពេលនេះដោយសារតែអ្នកម្ដាយធីមរីជាអ្នកបង្គាប់តែប៉ុណ្ណោះការបង្គាប់បញ្ជាឲ្យប្រាប់គេឯងថាជាកូនអត្តរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រនេះគឺផ្អោបជាមួយនឹងភ័ស្តុតាងជាច្រើនហើយភ័ស្តុតាងទាំងអស់នោះគឺលេចឡើងនៅកន្លែងជាក់ស្ដែងមានដូចជាប្រទេសថៃនិងប្រទេសឡាវងាកទៅវិញប្រសិនបើយើងមើលទៅលើសមត្ថភាពរបស់លោកបឺតសម្រាប់វិញគឺមានភាពខ្លាំងប្រសើរដែលតារាសិល្បៈភាគច្រើនគឺកោតសរសើរថារូបលោកសម្លេងពីរស់ធ្ងន់ល្អជ្រៀងមិនបាច់ប្រឹងក៏មានសម្លេងមកពីខាងក្នុងដែរដែលចំណុចមួយនេះត្រូវបានគេលើកឡើងតតគ្នាថាទោះបីជាលោកបឺតសម្រាប់មិនមែនជាកូនអត្តរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រក៏រូបលោកអាចល្បីបានដែរឲ្យតែចាប់អាជីពមួយនេះរហូតព្រោះរូបលោកមានសមត្ថភាពពីកំណើតហើយគេក៏មានការប្រៀបធៀបថាប្រសិនបើមិនមានសមត្ថភាពនោះទេដូច្នេះហើយមនុស្សទាំងអស់ដែលតែងតែលើកខ្លួនឯងថាជាកូនអត្តរាជសម្លេងមាសនោះនឹងល្បីគ្រប់គ្នាអស់ទៅហើយសំណួរចុងក្រោយបានសួរថាតើលោកបឺតសម្រាប់ធ្លាប់មានបំណងបោះបង់ខ្លួនឯងចោលដែរឬទេលោកបានលើកឡើងថាមនុស្សមួយណាក៏មានភាពលំបាករបស់គេរៀងៗខ្លួនដែរដូច្នេះរូបលោកនឹងតស៊ូទៅមុខទៀតហើយពេលនេះរូបលោកឃើញពន្លឺតិចតិចហើយត្បិតថាមិនទាន់ធំដុំដូចជាអ្នកដទៃតែរូបលោកអាចត្រួតត្រងជីវភាពគ្រួសារឲ្យអ្នកម្ដាយមានផ្ទះនៅមានឡានជិះនិងមានមុខរបរ2-3នៅក្នុងដៃដែរដែលមុខរបរទី1នោះគឺរូបលោកច្រៀងតាមការប្រគំមន្ត្រីនិងការអញ្ជើញនានារបស់ម្ចាស់កម្មវិធីទី2គឺរូបលោកមានបើកវង់តន្ត្រីមួយដែលនឹងដំណើរការក្នុងពេលឆាប់ៗនិងទី3គឺរូបលោកមានសេះដឹកភ្ញៀវទេសចរដើម្បីបានចំណូលដូចគ្នាបើសរុបសេចក្តីមកលោកបឺតសម្រាប់ដែលមានបងប្អូនបង្កើតចំនួន5រូបក៏ប៉ុន្តែបងប្អូនទាំងអស់មិនដែលបានផ្ដល់ក្តីសង្ឃឹមឬក៏ភាពកក់ក្ដៅមកកាន់រូបលោកម្ដងណាឡើយដែលចំណុចមួយនេះធ្វើឲ្យលោកបឺតសម្រាប់កំសត់ជាងគេនៅក្នុងចំណោមបងប្អូនដែលនៅក្នុងផ្ទៃរបស់លោកស្រីធីមវច្ចរាបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។